ចាជំរាបសួរអតិជនទាំងអស់គ្នាចាវីដេអូនេះផងដែរនឹងខ្ញុំធ្វើការណែនាំអំពី brand Goodwill ប្រភេទទូទម្លាក់លុយជាមួយនឹងទូដៃនៅក្នុងទូដៃផងដែរសម្រាប់ការ discount វិញគឺយើងមានដល់ទៅ 15% ចាសម្រាប់ការ discount នេះគឺយើងមានចាប់ថ្ងៃនេះរហូតដល់ថ្ងៃទី15តុលា2024ផងដែរចាសម្រាប់ brand Goodwill នេះគឺជាផលិតផលរបស់កូរ៉េដែលយើងមានការធានាទៅលើប្រព័ន្ធសោមាន2ឆ្នាំនិង5ឆ្នាំអញ្ចឹងសម្រាប់ប្រព័ន្ធសោជិះលេខកូដយើងមានការធានារហូតដល់ទៅ2ឆ្នាំប្រព័ន្ធសោបង្វិលយើងមានការធានារហូតដល់ទៅ5ឆ្នាំផងដែរចា៎រីឯកម្រាស់សាច់ដែកវិញគឺក្រាស់ល្អធន់ស្វិតរឹងមាំក្នុងការប្រើប្រាស់ប្រភេទទឹកថ្នាំជាបញ្ចេញវិជ្ជាខ្ពស់ Power Coating ដែលអាចការពារស្នាមឆ្កូតនិងស្នាមប្រឡាក់បានយ៉ាងល្អផងដែរចា៎អញ្ចឹងបងប្អូនទាំងអស់គ្នាចា៎អាចកレកមើលជាមួយទូ140គីឡូប្រភេទទូតម្លាក់លុយជាមួយខ្ញុំទាំងអស់គ្នាចា៎សម្រាប់140គីឡូនេះគឺជាប្រភេទប្រព័ន្ធសោបង្វិលដែលយើងមានការធានា5ឆ្នាំចាបងប្អូនអាចកレកមើលនៅខាងក្នុងទូរបស់ខ្ញុំបានអាទូតម្លាក់លុយគឺយើងមានកន្លែងបន្លោះនេះសម្រាប់ញាត់លុយចូលហើយធ្វើឲ្យលុយនឹងធ្លាក់ចុះមកខាងក្រោមមកបងប្អូនចាអញ្ចឹងរីឯកលឹះរបស់វាវិញគឺវាមាន3បែបនេះបងប្អូនអញ្ចឹងបងប្អូនមើលឃើញនៅក្នុងចាក់ស្ដាយនៅក្នុងកាឡាយកលឹះយើងមានដល់ទៅ3ចាអញ្ចឹងសម្រាប់ទូរតម្លាក់លុយនេះគឺយើងមាន2ប្រភេទបែបនេះចាមួយទៀតគឺជាប្រព័ន្ធសោចុចលេខកូដខ្នាតរបស់វាគឺទម្ងន់180គីឡូយើងមានជាប្រភេទកែដើម្បីតម្លាក់លុយចូលទៅខាងក្នុងនេះហើយក៏យើងបើកទ្វារទូនៅខាងក្រោមដើម្បីយកលុយចឹងណាបងប្អូនចាបងប្អូនអាចកレកមើលបានទម្ងន់140និង180គីឡូខាងក្នុងទូវាធំទូលាយអាចដាក់រក្សានៅលុយកាក់មាសពេជ្រកៅកងអីបានមកសេតតែម្ដងបងប្អូនអញ្ចឹងសម្រាប់បងប្អូននៅតាមស្ថាប័នអាចកレកមើលបានអញ្ចឹងការ discount របស់វាគឺមានបញ្ចុះតម្លៃដល់ទៅ 15% បងប្អូនចា៎ហើយនេះគឺយើងដល់វគ្គជាមួយនឹងទូដៃនៅក្នុងទូដៃវិញម្ដងសម្រាប់ទូដៃនៅក្នុងទូដៃនេះគឺយើងមានពីរប្រព័ន្ធសោដូចគ្នាគឺយើងមានប្រព័ន្ធសោចិច្ចលេខកូដនិងប្រព័ន្ធសោបង្វិលចា៎ដែលខ្ញុំបង្ហាញជូនបងប្អូននេះទម្ងន់វា200គីឡូចា៎ដែលជាប្រព័ន្ធសោចិច្ចលេខកូដគឺយើងមានការធានាទៅលើប្រព័ន្ធសោរយៈពេល2ឆ្នាំចា៎អញ្ចឹងគឺបងប្អូនអាចកレកមើលទៅជាមួយនឹងខាងក្នុងទូខ្ញុំទាំងអស់គ្នាបានចាបងប្អូនទាំងអស់គ្នានៅខាងក្នុងទូយើងគឺមានជាប្រភេទទូដៃសុខភាពមួយដែលអាចរក្សានៅទ្រព្យសម្បត្តិបងប្អូនបានយ៉ាងល្អផងដែរបងប្អូនអញ្ចឹងគឺយើងមានអត្ថប្រយោជន៍ដល់ទៅ2ទី1គឺអត្ថប្រយោជន៍នៅខាងក្រៅមួយជាន់ហើយខាងក្នុងនេះមួយជាន់ទៀតអញ្ចឹងគឺនៅខាងក្នុងទូយើងគឺមានជាមួយនឹងធ្នើមួយធ្នើនេះបងប្អូនអាចដាក់សេរីតាមទីតាំងដែលបងប្អូនស្រឡាញ់បានចា៎អញ្ចឹងសម្រាប់កូនទូដៃនៅខាងក្នុងនេះយើងបំពាក់ទៅដោយប្រព័ន្ធសោបង្វិលដូចគ្នាគឺយើងប្រើប្រាស់ដោយប្រព័ន្ធសោគឺយើងប្រើដោយសោដើម្បីបើកទ្វារទូបងប្អូននៅខាងក្នុងទូវិញគឺធំទូលាយល្អមែនតើបងប្អូនចា៎បងប្អូនទាំងអស់គ្នាសម្រាប់ទូដៃនៅក្នុងទូដៃគឺយើងមានពីរប្រព័ន្ធសោដូចគ្នាហើយក៏មាន2គីឡូដូចគ្នា180គីឡូនិង200គីឡូចា៎បើសិនជាបងប្អូនមានតម្រូវការចង់ទិញយកទៅប្រើប្រាស់ឬមួយក៏លក់បន្តនៅក្នុងឱកាសប្រម៉ូសិន discount បញ្ចុះតម្លៃនេះបងប្អូនអាចទំនាក់ទំនងតាមរយៈលេខទូរស័ព្ទឬមួយក៏ឆាតសួរនៅក្នុង page បានចា៎សូមអរគុណ